វីដេអូនេះខ្ញុំមិនដឹងថាខ្ញុំត្រូវដាក់ចំណងជើងថាម៉េចទេខ្ញុំឃើញគេចូលចិត្តធ្វើវីដេអូ content a day in my life ហ៎ហើយចង់ធ្វើលេងអញ្ចឹងដែរតែគិតមកវិញថាអើយគ្មានពីណាគេចង់ដឹងពីជីវិតខ្ញុំទេតែគាត់ថាចង់ធ្វើព្រោះថ្ងៃហ្នឹងវាមានសកម្មភាពច្រើនដែលត្រូវទៅសំខាន់ទៅម្នាក់ឯងអញ្ចឹងចង់ថតវីដេអូទុកផុសឲ្យអ្នកនរគ្នាមើលដែរហើយណាមួយបើដើរម្នាក់ឯងអញ្ចឹងផុសឲ្យមានអ្នកមើលក៏អត់សូវមានអារម្មណ៍ថាឯកាដែរត្រូវអត់ថ្ងៃសៅរ៍ហ្នឹងខ្ញុំធ្វើការមកព្រឹកដែរធម្មតាចូលម៉ោង7កន្លះតែថ្ងៃសៅរ៍ចូលម៉ោង8ហើយយើងអាចពាក់ free style បានវីដេអូនោះអត់មានអីទេបាច់មើលក៏បានដែរអូយស្អីនេះចិត្តជោគពេញហ្នឹងអូទៅទិញផ្លែឈើទិញផ្កានំនេកអីមកសែនទុកចូលឆ្នាំនៅ office ហ៎ហើយបន្ទាប់មកអត់មានអីទេធ្វើការធម្មតាថ្ងៃហ្នឹងមេចែកអាំងប៉ាវមុននឹងទៅស្រុកចាលយដែរពីធ្វើការហូបបាយថ្ងៃសិនហើយបន្ទាប់ពីហូបបាយថ្ងៃហើយទៅដូរកស៊ូថ្មិញខានទៅយូរហើយម៉ានឡើង3ខែហើយថ្មិញប្រហែលត្រឡប់មកដូចដើមវិញហ្នឹងដោយសារខ្ញុំអញើតនឹងអាប្រដាប់គេធ្វើថ្មិញនឹងពេកឬត្រអត់ទៅលឺសលេងដឹងអាលេងលេងវាដាក់ដបងវាដូចមានអារម្មណ៍ថាសប្បាយចិត្តអើយអញស្អាតហើយនិយាយលេងឯងដាក់ដបងសប្បាយចិត្តមែនតែរៀងប្លែកថ្មិញអញ្ចឹងណាតែដល់ពេលដាក់យូរយូរអើយគេចាប់ហែកមាត់រហូតចាប់ហែកមាត់រាល់ខែបន្ទាប់មក apply sunscreen សិនមុននឹងចេញទៅកន្លែងមួយទៀតនេះគ្នាអើយខែក្តៅក្តៅខ្លាំងហ្មងថ្ងៃមិញខ្ញុំជិះហាក្តៅអូជិះម៉ូតូអញ្ចឹងត្រូវមុនចេញទៅត្រូវ apply reapply sunscreen សិនខែក្តៅណាស់បើមិនចឹងទេអាលួយអាលេះមុខអស់ហើយចេញពីដូបកស៊ូទៅកោះពេជ្រទៅ City Hall កោះពេជ្រថាទៅមើលកម្មវិធីពិធីគេហ៎គេមានតាំងពីពណ៌ការវិលត្រឡប់មកវិញនៅវត្ថុបុរាណខ្មែរហ៎ប៉ុន្តែអ្នកនរគ្នាដឹងមិនអត់អ្នកនរគ្នាខ្ញុំថាមកថត vlog ឲ្យអ្នកនរគ្នាមើលកន្លែងគេតាមពិព័រណ៍ការវិលត្រឡប់មកវិញនៅវត្ថុបុរាណតែមកដល់គេបិទចង់និយាយថាខ្ញុំឃើញគេផុសនៅក្នុង TikTok គេថាពិព័រណ៍ហ្នឹងគឺដល់ថ្ងៃ12អញ្ចឹងថ្ងៃហ្នឹងថ្ងៃ12ដល់ថ្ងៃ12ម៉ោង2រសៀលដល់ម៉ោង6ល្ងាច តែគេបិទអ្នកនរគ្នាគេចាក់សារឲ្យគេរើឲ្យបាននៅក្នុងហ្នឹងអស់ហើយប៉ុណ្ណឹងណាចឹងមកដល់គេបិទហើយចឹងទិសដៅបន្តទៀតគឺទៅមើលសង្ក្រានគេរៀបចំសង្ក្រាននៅវត្តភ្នំមុននឹងទៅស្រុកចង់ទៅមើលគេរៀបចំយ៉ាងតាគេរៀបចំសង្ក្រាននៅវត្តភ្នំម្ដងណានិយាយទៅរាល់ឆ្នាំគេរៀបចំធ្វើកម្មវិធីចូលឆ្នាំនៅវត្តភ្នំរដងណាខ្ញុំអត់ដែរមកទេអញ្ចឹងថ្ងៃហ្នឹងមកដើរមើលមើលថាឆ្នាំហ្នឹងគេរៀបចំអីខ្លះនៅវត្តភ្នំដើរឆ្វែងមកជុំនិយាយទៅខ្ញុំអត់ដែរពួកអីពេលចូលឆ្នាំរដងគឺទៅស្រុករហូតអញ្ចឹងអត់ដែរមកមើលថានៅវត្តភ្នំគេធ្វើអីខ្លះណែអ្នកនរគ្នាគេរៀបចំបដាបដាណាមាន team media មាន team រៀបចំសង្ក្រានអីមកត្រៀមទុកស្រេចតែម្ដងបើសិនជាមកពេលយប់ប្រហែលស្អាតពួកអីនេះនៅតាមនេះអីគេដាក់ភ្លើងមើលទៅគេលម្អជាភ្លើងចឹងទៅមើលទៅស្អាតអ្នកនរគ្នាខាងក្រោយនេះគេតាំងពីពណ៌ជាឧបករណ៍ភ្លេងពិនតិចអត់ស្គាល់ពិនណាហើយខាងក្រោមនេះគេលម្អដោយការរំដួលខ្មែរនិយាយទៅខ្ញុំជួយចិត្តសលេងពិនណាណាអ្នកនរគ្នាបានស្ដាប់សលេងពិនដូចក្នុងរឿងចិនហ៎បរោះហ្មងនិយាយមែនខាងនេះវិញក៏គេមានជាពូនភ្នំខ្សាច់ភ្នំខ្សាច់ហ្នឹងស្អាតស្អាតហ្មងអ្នកនរគ្នាស្អាតជាងភ្នំខ្សាច់នៅស្រុកខ្ញុំគេពូនមកឡងតាឈប់អេខាងនេះចប៉ីដងវែងអ្នកនរគ្នានៅខាងក្រោយនេះសង្ក្រាននៅវត្តភ្នំហ្នឹងគឺគេតាំងភាគច្រើនគឺឧបករណ៍ខ្មែរឧបករណ៍ភ្លេងខ្មែរយើងដូចជាពិនទៅបៃដងវែងហើយមានប្រហែលជាដាក់តាំងច្រើនទៀតគ្រាន់ថាគេអត់ទាន់រៀបចំហើយដូចស្តាំងអីផ្សេងផ្សេងហ្នឹងក៏គេអត់ទាន់រៀបចំហើយដែរគេកំពុងរៀបចំនៅឡើយហើយក្នុងខ្សាច់ហ្នឹងក៏គេកំពុងតែពូននៅឡើយបើមកពេលយប់អាចនឹងស្អាតអ្នកនរគ្នាដោយសារគេបើកភ្លើងបើកអីពេញពេញកន្លែងជុំវិញវត្តភ្នំអញ្ចឹងណានិយាយរួមជាពិសេសភ្លើងអាឡែងគេដេកពីឧបករណ៍ភ្លេងខ្មែរក៏ដូចជានៅខ្លោងទ្វារអីផ្សេងផ្សេងអញ្ចឹងណាតែដោយសារតែខ្ញុំត្រូវមកពេលថ្ងៃពួកអីត្រូវបញ្ញាទៅរៀបចំឲ្យបានស្អែកទៅស្រុកអញ្ចឹងវីដេអូ vlog ថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯង bye bye អ្នកនរគ្នាទៅស្រុកហើយ see you ជួបគ្នានៅសៀមរាបប៉ុន្តែទៅស្រុកបានតែ5ថ្ងៃទេអ្នកនរគ្នាហើយខ្ញុំមកភ្នំពេញវិញនៅវត្តភ្នំនៅភ្នំពេញគេលេងដល់ប្រហែលមួយអាទិត្យអីអញ្ចឹងមកពីស្រុកវិញដឹងចូលលេងវត្តភ្នំហ្មង។